ីវិតនឹងជោគវាសនាបានក្លាយជាការសាកល្បងនឹងទុក្ខវេទនានៃដំណើរជីវិតរបស់ក្មេងប្រុសម្នាក់ដែលអាចរស់រានមានជីវិតបានត្រឹមតែអាយុ20ឆ្នាំបេសកកម្មដើម្បីបន្តជីវិតនិងដើម្បីផ្លាស់ប្ដូរជោគវាសនាក្នុងការជួយសង្គ្រោះពិភពលោកពីពួកអារ្យបានក្លាយជាសង្គ្រាមក៏ក្រើកអស់ខាងទាំង3តាទីបំផុតវាសនាក្មេងប្រុសម្នាក់នេះនឹងក្លាយទៅជាយ៉ាងណាទទួលសិទ្ធិបណ្ដាញមុខដោយស្ថានីយ៍ទូរទស្សន៍ពោលេខ8រឿងកំពូលយុទ្ធសិលបង្វិលវាសនាមានផ្សាយជូនទស្សនាចាប់ពីថ្ងៃពុធទី27ខែមិថុនាឆ្នាំ2018វេលាម៉ោង12ថ្ងៃត្រង់និងម៉ោង9យប់រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រនៅលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ8 HD តែមួយគត់